នេះបងប្អូន នេះគឺជាមេមន្តរបស់ខ្ញុំ ចេះថែកូន ចេះរក្សាកូន បាទ ហើយវាខុសពីឪពុកម្ដាយខ្លះ ឪពុកម្ដាយខ្លះរត់ចោលកូន អត់ថែកូន។ អូន នេះគឺជាល្ហុង ខ្ញុំដាំល្ហុង ដាំចេក ដើម្បីយកទៅសាលាលក់ យកលុយបានលុយទៅរៀននៅសាលាព្រះហ្វត ហើយខ្ញុំបានឡើងឡានទៅរៀន បាទ បានយកខ្ញុំទាំងទៅទាំងមកទៅសាលា ហើយនេះទើបខ្ញុំមកដល់សាលារៀន ហើយដល់សាលាខ្ញុំក៏បានរត់លេងសប្បាយ ហើយទៅមកទៀតក៏បានរត់លេង ហើយទៅមកទៀតមានគេរត់ដែរ តែគេរត់លឿនពេកក៏បានច្រៀង ហើយទៅក៏បានបែកក្បាល គឺជាក្បាលរបស់ខ្ញុំបងប្អូនអើយ អមកបានលៀនឲ្យអញ្ចឹង បងប្អូនត្រូវប្រយ័ត្នណាបងប្អូន។ បានអញ្ចឹងកូនដំបង ហើយទៅមើលទៅគេគូខ្ញុំថែមទៀត ខ្ញុំឈឺណាបងប្អូនអើយ ធ្វើអញឈោណាបាន។ ហើយទៅមកទៀត អ៊ំ នេះគឺជាបងបាត់វៅដែលអ៊ំបានលៀងឲ្យខ្ញុំមួយទៅបានជាដូចឆ្នេះ គឺជាសបកណា សូមឲ្យប៉ាយកឲ្យខ្ញុំផង ប៉ាតែលើកសោះ ពេលចូលឈ្មោះគេត្រូវការហ្នឹងណាប៉ា។ អរគុណប៉ាច្រើន កុំភ្លេចប៉ាណា។